វ៉ាន់ជំនោម្ចាស់បទ Don't Tie to Me ចេញមុខសុំទោសនិងសារភាពស្អាតស្អំនៅទង្វើមិនគប្បីចំពោះឧកញ៉ាព្រាបសុវត្ថិនិងសុវត្ថិមុនីនាគដោយមើលឃើញពីកំហុសឆ្គងរបស់ខ្លួនលោកវ៉ាន់ជំនោម្ចាស់បទ Don't Tie to Me បានចេញមុខសុំទោសជាសាធារណៈនៅទង្វើមិនគប្បីរបស់ខ្លួនចំពោះឧកញ៉ាព្រាបសុវត្ថិនិងតារាចម្រៀងសុវត្ថិមុនីនាគហៅអិនចនកាលពីថ្មីៗនេះលោកវ៉ាន់ជំនោបានរៀបរាប់ថាលិខិតសុំទោសទៅកាន់លោកសុវត្ថិមុនីនាគហៅអិនចននិងលោកឧកញ៉ាព្រាបសុវត្ថិនិងក្រុមគ្រួសារនៅថ្ងៃទី13ដល់ថ្ងៃទី15វិច្ឆិកាកន្លងមកនេះខ្ញុំបាទបានធ្វើការចែករំលែកសៀខមមិនបង្ហោះនៅលើបណ្ដាញ Facebook និង YouTube ដោយបានប្រើពាក្យប្រៀបធៀបនិងបង្អាប់ប្រមាថមើលងាយនិងអះអាងបំភ្លឺទៅដល់លោកឧកញ៉ានិងក្រុមគ្រួសារយ៉ាងពិតប្រាកដមែនតាមរយៈសកម្មភាពនិងទង្វើទាំងអស់នេះហើយដែលជាហេតុផលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងកិត្តិនាមសេចក្តីថ្លៃថ្នូរនិងមុខរបរការងាររបស់លោកសុវត្ថិមុនីនាគនិងលោកឧកញ៉ានិងក្រុមគ្រួសារលោកឧកញ៉ានិងក្រុមគ្រួសារជាទីគោរពខ្ញុំពិតជាសោកស្ដាយនៅអ្វីដែលខ្ញុំបានធ្វើចំពោះសកម្មភាពទាំងអស់និងទង្វើរបស់ខ្ញុំដែលបានប្រព្រឹត្តទៅនៅថ្ងៃទី13ដល់ថ្ងៃទី15វិច្ឆិកាកន្លងនេះដោយសារតែខ្ញុំបានមានការយល់ច្រឡំមិនបានគិតគូរពិចារណាឲ្យបានវែងឆ្ងាយចំពោះទង្វើរបស់ខ្លួនដូច្នេះដើម្បីផ្ដល់ភាពយុត្តិធម៌និងភាពស្អាតស្អំជូនទៅលោកអិនចននិងលោកឧកញ៉ាពេបសុវត្ថិនិងក្រុមគ្រួសារវិញខ្ញុំបាទសូមទទួលស្គាល់នៅកំហុសរបស់ខ្លួនទាំងស្រុងនិងសូមសន្យាថាឈប់ធ្វើទង្វើមិនគួរគប្បីដែលនាំប៉ះពាល់ដល់លោកឧកញ៉ានិងក្រុមគ្រួសារទៀតហើយចាប់ពីពេលនេះតទៅជាមួយគ្នានេះផងដែរលោកវ៉ាន់ជំនោថែមទាំងបានសន្យាថាខ្ញុំបាទនឹងលុបចោលរាល់សកម្មភាពដែលខ្ញុំបានធ្វើការចែករំលែកសរសេរខមមិនបង្ហោះនៅលើបណ្ដាញសង្គម Facebook កន្លងមកចាប់ពីថ្ងៃនេះតទៅហើយថែមទាំងធ្វើការសុំទោសជាសាធារណៈតាមរយៈវីដេអូទន្ទឹមនឹងនេះខ្ញុំបាទសូមផ្ដាំផ្ញើទៅសាធារណជនទាំងអស់សូមកុំធ្វើទង្វើដោយខ្ញុំបាទឲ្យសោះហើយសូមធ្វើការបញ្ចេញមតិយោបល់ត្រឹមសិទ្ធិរបស់ខ្លួនបានហើយមិនត្រូវធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អ្នកដទៃនោះទេសូមលោកសុវត្ថិមុនីនាគនិងឧកញ៉ានិងក្រុមគ្រួសារមេត្តាអធ្យាស្រ័យនិងអភ័យទោសដល់រូបខ្ញុំបាទដោយក្តីអនុគ្រោះគូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះមានជនខិលខូចមួយចំនួនតូចបានប្រើបណ្ដាញសង្គម Facebook និង YouTube ដើម្បីខមមិននិងរិះគន់នៅរឿងមិនល្អដើម្បីតែប្រយោជន៍របស់ខ្លួនធ្វើឲ្យប៉ះពាល់ដល់សិទ្ធិឯកជនរបស់អ្នកដទៃក្នុងនាមយើងជាជនជាតិខ្មែរសូមមេត្តារិះគន់ដើម្បីស្ថាបនានិងមានក្រមសីលធម៌សុជីវធម៌ក្នុងខ្លួនកុំឲ្យប៉ះពាល់ដល់សាធារណជន។